ខ្ញុំមានអរគុណដល់ Morning Everybody ខ្ញុំមានកម្មការទីក្រុងកម្ពុជានៅក្នុងនាមជាទទួលទេចរសម្រាប់ក្រុមការងារទទួល